いくついくついくつមានន័យថាចំនួនប៉ុន្មានអាយុប៉ុន្មាន皆さんこんにちはសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះពួកយើងទៅសិក្សាអំពីពាក្យ JLPT N5 បន្ថែមទៀតទាំងអស់គ្នាបើអ្នកទាំងអស់គ្នាចូលចិត្តវីដេអូនេះសូមកុំភ្លេចចុច like និង subscribe channel របស់ខ្ញុំផងでは早速始めましょうតើកុំឲ្យខាប់យើងចាប់ដល់ទាំងអស់គ្នាពាក្យទី1របស់យើងថ្ងៃនេះគឺ本当本当本当មានន័យថាពិតប្រាកដ truth reality ឧទាហរណ៍本当ですか本当ですかមានន័យថាពិតមែនហ៎លក្ខណៈថាយើងសួរទៅកាន់គេនៅអ្វីដែលគេបាននិយាយប្រាប់យើងឆ្ងល់ថាតើវាជារឿងពិតមែនអត់ណាយើងអាចនិយាយថា本当ですかចឹងនឹងគ្នាអានទាំងអស់គ្នា本当本当本当មានន័យថាពិតប្រាកដចំពោះពាក្យតូគឺយើងអានរៀងអូសលេងបន្តិចយើងអត់អានថាតូទេយើងអានថាតូហ៊ុនតូចឹងលើទៅមើលពីបន្តហូស៊ីហូស៊ីហូស៊ីមានន័យថាចង់បាន want ឧទាហរណ៍スマホが欲しいスマホが欲しいមានន័យថាចង់បានទូរស័ព្ទដៃスマホមានន័យថាទូរស័ព្ទដៃចឹងពាក្យថា欲しいគឺជាគុណនាមអ៊ីមានន័យថាចង់បានយើងចង់បានអីគេមួយお金が欲しいお金が欲しいមានន័យថាខ្ញុំចង់បានលុយណាគឺពាក្យនេះគឺយើងងាយប្រើទេគឺយើងគ្រាន់តែដាក់នាមហើយដាក់ ga hoshi មកគឺបានហើយណាមានន័យថាយើងចង់បានរបស់មួយហ្នឹងអញ្ចឹងនឹងរៀនអន្តរអស់គ្នាហូស៊ីហូស៊ីហូស៊ីមានន័យថាចង់បានដូចគ្នាដែរកន្លែងនេះយើងត្រូវអានអូសំឡេងបន្តិចគឺ she she ចឹងទៅមើលពាក្យបន្តហូសុយហូសូអ៊ីហូសុយមានន័យថាស្ដើងតូច thin slender ឧទាហរណ៍このペンは細いですこのペンは細いですមានន័យថាប៊ិចមួយនេះស្ដើងតូចណាស់អញ្ចឹងពាក្យហូសុយហ្នឹងគឺរបស់ដែលវាស្ដើងហើយរៀងតូចវែងអាហ្នឹងគេហៅថាហូសុយですねជឿនត្រីអានទាំងអស់គ្នាហូសូអ៊ីហូសុយហូសុយមានន័យថាស្ដើងតូចជឿនទៅមើលពាក្យបន្តហូថេលហូថេលហូថេលមានន័យថាសន្តាគារ hotel ឧទាហរណ៍今日はホテルに泊まります今日はホテルに泊まりますមានន័យថាថ្ងៃនេះខ្ញុំស្នាក់នៅសន្តាគារអញ្ចឹងពាក្យថាខ្ញុំគឺថ្ងៃនេះ hotel នេះមានន័យថានៅសន្តាគារ tomarimas tomarimas គឺជាកិរិយាសព្ទមានន័យថាស្នាក់នៅអញ្ចឹង hotel នេះ tomarimas មានន័យថាស្នាក់នៅសន្តាគារចឹងទៅរៀនអានទាំងអស់គ្នា hotel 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 មានន័យថាសន្តាគារដោយសារតែពាក្យមួយនេះគឺជាពាក្យកម្ចីពីពាក្យអង់គ្លេសអញ្ចឹងហើយគេសរសេរដោយអក្សរកាតាកាណាចឹងលើមើលពាក្យបន្ត100មានន័យថា100នេះគឺយើងសំដៅទៅលើ100ណាមានន័យថាខ្ទង់100គេហៅថា100នឹងឯងですね100អញ្ចឹងនៅក្នុងភាសាជប៉ុននៅពេលដែលយើងចង់និយាយថា100គឺយើងនិយាយថា100តែម្ដងនេះគឺយើងប្រើតែពាក្យនឹងមួយទេនេះគឺមានន័យថា100តែម្ដងយើងអត់និយាយថា100ទេណាប៉ុន្តែនៅក្នុងភាសាខ្មែរយើងត្រូវមានពាក្យមួយពីមុខទៀតដើម្បីបញ្ជាក់ថា100ប៉ុន្តែភាសាជប៉ុនគេអាចប្រើតែពាក្យនឹងមួយគឺមានន័យថា100តែម្ដងចុះនឹងរៀនអានទាំងអស់គ្នា100
100មានន័យថា100ជើងទៅមើលពាក្យបន្ទាប់一番មានន័យថាជាងគេឬក៏ទី1 most first number 1一番ហ្នឹងគឺយើងបកជាភាសាខ្មែរយើងគឺមានច្រើនណាភាសាជប៉ុនគេប្រើតែពាក្យ一番មួយទេយើងអាចនិយាយថា一番តាក់ទងទៅនឹងអីគេមួយជាងគេក្នុងន័យលក្ខណៈថារបស់មួយល្អជាងគេអាក្រក់ជាងគេអីគឺយើងប្រើបានណាមានន័យថាផុតលេខហ្មងអាហ្នឹងគេហៅថា一番ដែរឬក៏របស់ណាដែលថាល្អជាងគេយើងអាចនិយាយថា一番いいមានន័យថាល្អជាងគេហើយពី一番ហ្នឹងក៏យើងអាចប្រើជាមួយនឹងលេខរៀងដែរដូចជាលេខរៀងទី1ទី2ទី3ហ្នឹងក៏អាចនិយាយថា一番ដែរណាមានន័យថាលេខរៀងទី1អញ្ចឹងឥឡូវទៅរៀនអានទាំងអស់គ្នា一番មានន័យថាជាងគេឬក៏ទី1ជើងទៅមើលពីបន្ទាប់一日មានន័យថាមួយថ្ងៃ one day all day អញ្ចឹងយើងអាចនិយាយថា一日雨が降っています一日雨が降っていますមានន័យថាភ្លៀងមួយថ្ងៃណាគឺក្នុងន័យថាភ្លៀងហ្នឹងគឺមួយថ្ងៃពេញណាពីព្រឹកដល់ល្ងាចមកអញ្ចឹងយើងអាចប្រើពាក្យថា一日បានណាអញ្ចឹងលើនទៅរៀនអត់ទាំងអស់គ្នា一日មានន័យថាមួយថ្ងៃអញ្ចឹងលើនទៅមើលពាក្យបន្ទាប់家មានន័យថាផ្ទះ house ឧទាហរណ៍家にいますមានន័យថាខ្ញុំនៅផ្ទះអញ្ចឹងចំពោះពាក្យ家នេះនៅពេលដែលយើងអានតាមអក្សរគឺតែដល់ពេលយើងអានភ្ជាប់ទៅជា家មិនមែនទេចឹងទៅរៀនអានទាំងអស់គ្នា家មានន័យថាផ្ទះចឹងទៅមើលពាក្យបន្ទាប់いかがមានន័យថាយ៉ាងដូចម្ដេចដែរ how about អញ្ចឹងពាក្យいかがនេះគឺភាគច្រើនប្រើជាសំណួរណាក្នុងន័យយើងសួរគេថាអីគេមួយយ៉ាងដូចម្ដេចដែរដូចយើងសួរថាいかがでしたかយ៉ាងម៉េចដែរក្នុងន័យបែបហ្នឹងមានន័យថាម្នាក់ហ្នឹងគាត់បានស្ដាប់ការបង្រៀនឬក៏គាត់បានភ្លក់ម្ហូបឬក៏គាត់បានធ្វើរឿងអីគេមួយហើយម្នាក់ទៀតគាត់សួរទៅកាន់ម្នាក់ហ្នឹងណាថាいかがでしたかមានន័យថាតើយ៉ាងម៉េចហើយណាតើយ៉ាងម៉េចដែរក្នុងន័យបែបហ្នឹងនេះប៉ុន្តែពាក្យいかがហ្នឹងគឺវាគួរសមជើងទៅរៀនអានទាំងអស់គ្នាいかがមានន័យថាយ៉ាងដូចម្ដេចដែរចឹងទៅមើលពាក្យបន្ទាប់いけមានន័យថាត្រពាំង pond ចឹងទៅរៀនអានទាំងអស់គ្នាいけមានន័យថាត្រពាំងចឹងទៅមើលពាក្យបន្ទាប់行くមានន័យថាទៅ to go ឧទាហរណ៍学校に行くមានន័យថាខ្ញុំទៅសាលារៀនពីថា学校គឺសាលារៀន行くគឺមានន័យថាទៅអញ្ចឹង学校に行くមានន័យថាខ្ញុំទៅសាលារៀនជឿនទៅរៀនអានទាំងអស់គ្នា行くមានន័យថាទៅជឿនទៅមើលពាក្យបន្ទាប់いくらមានន័យថាប៉ុន្មាន
ប៉ុន្មាននេះគឺយើងចង់និយាយពីលុយតម្លៃ how much how many ចុងឧទាហរណ៍これはいくらですかこれはいくらですかមានន័យថាតើមួយនេះតម្លៃប៉ុន្មានប្រយោគមួយនេះអ្នកទាំងអស់គ្នានឹងត្រូវការប្រើនៅពេលដែលអ្នកទាំងអស់គ្នាទៅទិញអីវ៉ាន់នៅពេលដែលអ្នកទាំងអស់គ្នាទៅផ្សារអ្នកទាំងអស់គ្នាអត់ដឹងតម្លៃអ្នកទាំងអស់គ្នាត្រូវនិយាយថាこれはいくらですかគឺនិយាយពីតម្លៃលុយជឿនទៅរៀនអានទាំងអស់គ្នាいくらいくらいくらមានន័យថាប៉ុន្មានអញ្ចឹងលើទៅមើលពាក្យបន្ទាប់いくついくついくつមានន័យថាចំនួនប៉ុន្មានអាយុប៉ុន្មាន how many how old អញ្ចឹងពាក្យいくつមួយនេះគឺខុសពីពាក្យいくらមុនហ្នឹងいくつនេះគឺយើងនិយាយប៉ុន្មានដែរក្នុងភាសាខ្មែរយើងប៉ុន្តែគឺនៅក្នុងភាសាជប៉ុនគឺមានន័យផ្សេងណាមានន័យថាគេប្រើពាក្យいくつនឹងនៅពេលដែលគេចង់និយាយពីចំនួនអ្វីមួយតាក់ទងទៅនឹងរបស់ដែលយើងរាប់បានមួយហ្នឹងយើងនិយាយថាいくつប៉ុន្តែいくらមុនហ្នឹងគឺយើងនិយាយបានតែតម្លៃទេណាគឺយើងនិយាយពីតម្លៃយើងប្រើពាក្យいくらអញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាចង់សួរជាចំនួនអ្នកទាំងអស់គ្នាត្រូវប្រើいくつមួយហ្នឹងですねហើយពាក្យいくつហ្នឹងគឺករណីពិសេសនេះក្នុងភាសាជប៉ុនគឺអាចបកថាអាយុប៉ុន្មានបានទៀតណាគឺយើងនិយាយថាおいくつですかおいくつですかមានន័យថាតើអ្នកមានអាយុប្រមាណក្នុងន័យគួរសមណាពីおいくつですかនេះគឺគួរសមណាជឿនទៅរៀនអានទាំងអស់គ្នាいくついくついくつមានន័យថាចំនួនប៉ុន្មានអាយុប៉ុន្មានចុះនឹងទៅមើលពាក្យបន្ទាប់今មានន័យថាពេលនេះឥឡូវនេះ now ឧទាហរណ៍今何してるの今何してるのមានន័យថាឥឡូវនេះអ្នកកំពុងធ្វើអីជឿនទៅរៀនអានទាំងអស់គ្នា今មានន័យថាពេលនេះឬក៏ឥឡូវនេះជឿនទៅមើលពាក្យចុងក្រោយរបស់យើង意味មានន័យថាអត្ថន័យ meaning អញ្ចឹងយើងអាចនិយាយថាどういう意味ですかどういう意味ですかどういう意味ですかមានន័យថាតើមានអត្ថន័យដូចម្ដេចយើងអាចប្រើប្រយោគមួយនេះនៅពេលដែលជនជាតិជប៉ុនគាត់និយាយពាក្យអីមួយថ្មីយើងអត់ចេះពាក្យហ្នឹងយើងអត់ដឹងថាមានអត្ថន័យថាម៉េចអញ្ចឹងយើងអាចសួរគេថាどういう意味ですかមានន័យថាតើមានអត្ថន័យដូចម្ដេចជឿនទៅរៀនអានទាំងអស់គ្នា意味មានន័យថាអត្ថន័យいかがでしたかខ្ញុំមិនអ្នកទាំងអស់គ្នាចំពោះមេរៀនថ្ងៃនេះអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នានឹងអាចចងចាំហើយនឹងចេះប្រើពាក្យទាំងអស់នេះដើម្បីចង់ដឹងអ្នកទាំងអស់គ្នាបានចងចាំពាក្យដែលបានរៀននេះដែរឬទេតោះខ្ញុំសរសើររបស់គុណទេទាំងអស់គ្នាចំពោះតែនេះខ្ញុំនឹងចេញជាភាសាជប៉ុនហើយអ្នកទាំងអស់គ្នារៀនអានហើយនឹងបកប្រែជាភាសាខ្មែរដោយខ្លួនឯងតោះខ្ញុំចាប់ផ្ដើមទាំងអស់គ្នាយ៉ាងម៉េចអ្នកទាំងអស់គ្នាតើអ្នកទាំងអស់គ្នាឆ្លើយត្រូវទាំងអស់ហើយឬនៅបើអ្នកទាំងអស់គ្នាឆ្លើយត្រូវទាំងអស់មានន័យថាអ្នកទាំងអស់គ្នាបានចងចាំពាក្យទាំងអស់នេះរួចហើយចំពោះអ្នកដែលមិនទាន់ឆ្លើយត្រូវអ្នកទាំងអស់គ្នាអាចទៅមើលវីដេអូនោះឡើងវិញហើយត្រឡប់មកធ្វើតែម្ដងទៀតដើម្បីកាន់តែឆាប់ចាំពាក្យទាំងអស់នេះそれではまた次回の動画でお会いしましょうご清聴いただきありがとうございましたអរគុណសម្រាប់ការតាមដានអ្នកទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយទៀតបាយ